ទៅខាងពួកបងប្រុសនៅខាងពួកសួរចុះសួរឡើងអ្នកសៀមរាបដូចគ្នាបងប្អូនណាគាត់កំង7គ្រាប់បងប្អូននេះផ្លែដេដែលក្លាប់ពេបងប្អូនណាធ្វើឈូសឆាបតតលងតតពេញចិត្តបណ្ដាក់ជូនភ្ញៀវណាបងប្អូនណាហើយញៀងអត់មាននៅស្ដើងទេបងប្អូនមើលខ្នងនៅក្រាស់បងប្អូនណាខ្នងញៀងនៅក្រាស់ហើយខ្នងមុខចាក់ក៏ក្រាស់ដែរបងប្អូនណានៅមុខចាក់នៅក្រាស់កក៏នៅក្រាស់ដែរនេះផ្លែលេងត្រីឆ្ដោបងប្អូនណាដែលក្លាប់ពេទាំងអស់បងប្អូនហើយធ្វើផ្លែធ្វើតតស្អាតស្អាតជូនភ្ញៀវបងប្អូនឲ្យភ្ញៀវមើលទៅវាពេញចិត្តអញ្ចឹងបានធ្វើយឺតបងប្អូនណាមកក្របមកក្របធ្វើឲ្យពេញពេញភ្នែកជូនភ្ញៀវហើយនេះសិតតែផ្លែផ្លែដេបងប្អូនណាមកក្របមកក្របជូនភ្ញៀវឲ្យពេញពេញចិត្តញៀងក្រាស់កក៏នៅក្រាស់ដែរបងប្អូនណាបើបារម្ភថាកទូចស្ដើងអីទេព្រោះកវាមូបងប្អូនកមូកមូអញ្ចឹងវាក្រាស់ងាយបាក់ទេបងប្អូនណាប៉ះគីឡូធំធំវាងាយបាក់ទេហើយមុខចាក់បងប្អូនចង់ធ្វើឲ្យដូចមជុលក៏បានដែរប៉ុន្តែខ្លាចតែអុកចូលក្បាលត្រីទៅវាបាក់ចុងណាបងប្អូនណាអញ្ចឹងពេលណាដែលយើងធ្វើមុខចាក់មុតខ្លាំងខ្លាំងពេកវាធ្វើឲ្យវាធ្វើឲ្យនេះវាធ្វើឲ្យចុងវាទូចវាស្ដើងវាអាចនឹងបាក់ប៉ះក្បាលត្រីវាអាចបាក់ចុងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបងប្អូនមុខចាក់ចង់ធ្វើដូចមជុលក៏បានដែរប៉ុន្តែសំខាន់បងប្អូនយកទៅលេងខ្លាចអុកក្បាលត្រីបាក់ទៅបន្ទោសជាងក្លាប់ពេកអស់គាត់យកឈុតក្លាប់ពេកអស់បងប្អូនអានេះ6ហ៊ុនកន្លះកញ្ញាំអកបងប្អូនណាឈូសតលងលងសិលឲ្យបងប្អូនអត់មានកលិចក្លុកអីទេសផ្លែដេបងប្អូន1ហ៊ុនដេតឡនតនដេកែបអុកទូចទូចនេះកញ្ញាំអក5ហ៊ុនបងប្អូន5ហ៊ុននេះមកស្អាតស្អាតជូនភ្ញៀវបងប្អូនឈូសតតលីងសុលអត់មានឲ្យកលីងកលងកលងកលេងអីទេបងប្អូនណាធ្វើមកស្អាតស្អាតជូនភ្ញៀវឲ្យក្លាប់ពេបងប្អូនរឹងអត់អីទេ4ហ៊ុនផ្លែពងចាប4ហ៊ុនបងប្អូនស្អាតស្អាតជូនភ្ញៀវធានាមកស្អាតមកស្អាតអើយផ្លែត្រីស្រែបងប្អូន3ហ៊ុនកន្លះអឺស្ទះខ្យងលេងត្រីស្រែបងប្អូនបញ្ជាក់ផ្លែខ្ញុំ3ហ៊ុនកន្លះគឺផ្លែលេងត្រីស្រែបងប្អូនណាព្រោះធ្វើផ្លែតម្រូវមាត់ត្រីបងប្អូនត្រីស្រែវាទូចទូចទេវាមិនសូវធំទេបងប្អូនណា3ហ៊ុនកន្លះអញ្ចឹងបងប្អូនខ្លះក៏ថាផ្លែខ្ញុំ3ហ៊ុនកន្លះមិនក៏ទូចផ្លែគេ3ហ៊ុនកន្លះមិនក៏ធំព្រោះដោយសារយើងធ្វើពេញ